សម្ដេចតាចៅហ៊ុនសែនអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានអាកាសនិងផ្លូវក្រមដីចោមចៅនៅព្រឹកថ្ងៃប្រហស្ទី31ខែមីនាឆ្នាំ2022នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅស្ពានអាកាសនិងផ្លូវក្រមដីចោមចៅ ស្ពិនអាកាសនឹងផ្លូវក្រំដីចោមចៅជាគម្រោងរបស់រាជរដ្ឋាភិបាលកម្ពុជាតាមរយៈរដ្ឋបាលរាជធានីភ្នំពេញហើយទទួលមោការសាងសង់ដោយក្រុមហ៊ុនវិនិយោគទុនអន្តរជាតិកម្ពុជា គម្រោងស្ពីនអាកាសនិងផ្លូវក្រំដីនេះបានបើកកាត់ឋានសាងសង់ក្រោមអធិបតីភាពសម្តេចតេជោហ៊ុនសែនកាលពីថ្ងៃទី29ខែមីនាឆ្នាំ2018គម្រោងនេះប្រើប្រាស់ពេលវេលាសាងសង់30ខែនិងចំណាយថវិកាសាងសង់ប្រមាណ22លានដុល្លារសម្តេចតេជោហ៊ុនសែនពិតជារីករាយដែលបានអញ្ជើញមកសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពីនអាកាសនិងផ្លូវក្រំដីចោមចៅនេះថ្ងៃនេះ សម្ដេចតេជោបានមានប្រសាសន៍ថាស្ពានអាកាសនិងផ្លូវក្រំដីចំចៅគឺជាសមិទ្ធផលជាប្រវត្តិសាស្ត្រមួយទៀតសម្រាប់រាជធានីភ្នំពេញក្នុងចំណោមសមិទ្ធផលផ្សេងផ្សេងទៀតក្រោយពីយើងទទួលបានសុខសន្តិភាពសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាការសាងសង់ស្ពានអាកាសនិងផ្លូវក្រំដីគឺឆ្លើយតបនិងដំរីការរបស់ប្រជាពលរដ្ឋដែលកំពុងមានកំណើនជារៀងរាល់ថ្ងៃ សម្ដេចតេជោបានថ្លែងក្នុងការកោតសរសើរចំពោះរដ្ឋបាលរាជធានីភ្នំពេញនិងក្រុមហ៊ុន OCIC ចំពោះកិច្ចខិតខំប្រឹងប្រែងរួមគ្នាក្នុងការកសាងស្ពានអាកាសនិងផ្លូវក្រំដីចោមចៅនេះចំពោះសមិទ្ធផលស្ពានអាកាសនិងផ្លូវក្រំដីនៅរាជធានីភ្នំពេញដែលបានសាងសង់កន្លងមកគឺបានប្រើនយោបាយយកក្រុងចិញ្ចឹមក្រុង ឬហៅថាយកស្លឹកថ្នោតខ្ចប់ស្កតថ្នោតពីព្រោះដោយសារតែទាំងអស់នេះបានថាវិការមកពីការអភិវឌ្ឍក៏ពេញក៏ដូចជាតំបន់នានាក្នុងទីក្រុងភ្នំពេញដើម្បីយកមកអភិវឌ្ឍលើហេដ្ឋារចនាសម្ព័ន្ធចាំបាច់ក្នុងទីក្រុងភ្នំពេញ សម្ដេចបានមានប្រសាសន៍បន្តទៀតថាសម្ដេចកំពុងពិចារណាឲ្យกระทรวงសេដ្ឋកិច្ចនៃរាជវឌ្ឍោរៀបចំដាក់យុទ្ធសាសន៍បន្ថែមទៅលើបញ្ហាប្រេងឥន្ធនៈដោយសម្ដេចចង់ឲ្យមានការរៀបចំ Stock យុទ្ធសាសន៍លើបញ្ហាប្រេងដើម្បីឆ្លើយតបសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋ សម bon bon, ្ដេចតេជោបានថ្លែងថានៅពេលមានសង្គ្រាមเติบមើលឃើញនៅតម្លាយសកสันតិភាពប្រទេសកម្ពុជាបានមើលឃើញពីស្រៈសំខាន់នៃសកสันតិភាពតាំងពីឆ្នាំ1970កត្តាសន្តិភាពជាចំណុចចាប់ដើមដំបូងបើគ្មានសកสันតិភាពទេគឺគ្មានការអភិវឌ្ឍអ្វីទាំងអស់ ស <mí> ម្ដេចត <mim papyrus> េជោហ៊ុនសែនបានមានប្រសាសន៍ទៅកាន់បងប្អូនជនរួមជាតិថាសម្ដេចនៅតែជាប័យកភិបនាយករដ្ឋមន្ត្រីក្នុងការបោះឆ្នោតឆ្នាំ2023ខាងមុខនេះសម្រាប់អេដមហ៊ុនម៉ាណែតជាប័យកភិបបន្តវេននាពេលខាងមុខទៀតងទៅនឹងសេដ្ឋកិច្ចកម្ពុជាសម្ដេចតេជោបានមានប្រសាសន៍ថារយៈពេល3ខែនាឆ្នាំនេះស្ថានភាពសង្គម គឺមានភាពខុសគ្នាឆ្ងាយដាច់ពីឆ្នាំ2021កន្លងទៅដោយសារតែពេលនេះជាពេលលំដាប់បំផុតដោយសារតែមានការរាតត្បាតជំងឺ Covid-19 ដែលពេលនោះយើងបានបង្ខំចិត្តដាក់ចេញវិធានការជាច្រើនដើម្បីធានាអាយុជីវិតរបស់ប្រជាពលរដ្ឋសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថារយៈពេល9ខែគិតចាប់តាំងពីថ្ងៃទី21ខែមិថុនាឆ្នាំ2021មកដល់ពេលនេះកម្ពុជាជិច្ច មានបាន2275គីឡូចំនួននេះគឺត្រឹម1កន្លែងប៉ុណោះសម្តេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ទៀតថានៅថ្ងៃទី30ខែមីនាជាថ្ងៃដែលសម្តេចសបាយចិត្តខ្លាំងជាងគីដោយសារពុនដាបានបំបីឯកតកម្មសម្រាប់ចំនួនផ្ទៃក្នុងដោយប្រមូលបាន236លានដុល្លារ ក្នុងរយៈពេលខែមីនានេះអាចបានចំនួនប្រមាណ700លៀនដុល្លារចំនួនខែមករាប្រមាណ288លៀនខែកុម្ភៈប្រមាណ223លៀនខែមីនាប្រមាណ700លៀនសរុបរយៈពេល3ខែឆ្នាំ2022ចំនួនបានជាង1200លៀនដុល្លារសម្តេចតេជោនយោបាយរដ្ឋមន្ត្រីបានណែនាំឲ្យពន្យារន័យការលើកម្រិតអ្នកមានប្រាក់សោធននិវ័នដែលទៀបឲ្យលื่อนបន្តិច សម្ដេចបានណែនាំអេដមឧបនាយករដ្ឋមន្ត្រីអូនពលមីនីរដ្ឋរៀបចំបង្ការថាវិការសម្រាប់នេះមានប្រាបិវត្តទៀមជាពិសេសអតីតយុទ្ធជនការធ្វើបែបនេះគឺដើម្បីដល់ស្រ័យវិសមភាពប្រាចូលនិវត្តសម្រាប់មន្ត្រីរដ្ឋាការនៅក្នុងឱកាសពិធីបន់ចូលឆ្នាំប្រពៃនេះជាតិខ្មែរខាងមុខនេះសម្ដេចតេជោបានណែនាំឲ្យប្រជាពលរដ្ឋជួបជុំលេងសប្បាយក្នុងពិធីបន់ចូលឆ្នាំថ្មីប្រពៃនេះជាតិខ្មែរ តែត្រូវបន្តអនុវត្តវិធានការសុខាភិបាលជាពិសេសវិធានការ៣កុំនិង៣ការពារឲ្យបានស្ជាប់ជានិចមុននឹងបញ្ចប់សម្តេចតេជោបានអបអរសាទរចំពោះសមិទ្ធផលស្ពានអាកាសនិងផ្លូវក្រមដីត្រង់រង្វង់មូលចោមចៅនៅថ្ងៃនេះសម្តេចបានជូនពរឲ្យបងប្អូនប្រជាពលរដ្ឋជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នានិងបានប្រកាសសម្ពោធដាក់ឲ្យប្រប្រើស្ពានអាកាសនិងផ្លូវក្រមដីចោមចៅ จ้เปนนิต่อตั